សូមធ្វើការអនុញ្ញាតគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សន៍ទាំងអស់ដែលនិយមតាមដានស្ដាប់និងទស្សនាវីដេអូនៅក្នុងឆានែលរបស់ខ្ញុំបាទឥឡូវនេះសូមស្វាគមន៍សាច់ថ្មីបាទម្ដងទៀតមកកាន់ឆានែលខាតិចណូឡូជីបាទលោកអ្នកបានទស្សនាវីដេអូរបស់ខ្ញុំនិយាយអំពីបច្ចេកទេសក្នុងការជួសជុលរថយន្តបាទពី3វីដេអូរួចមកហើយឥឡូវនេះគឺខ្ញុំផ្លាស់ប្ដូរបាទបរិយាកាសឬក៏ផ្លាស់ប្ដូរអារម្មណ៍របស់ ប្រិយមិត្តទូទាំងជនក្នុងហ្វេនអស់គ្នាមករីករាយសន្តាប់តកតងទៅនឹងបាទតម្លៃរថយន្តវិញម្ដងដែលថ្ងៃនេះគឺខ្ញុំចែករំលែកនៅតម្លៃរថយន្តបាទ Ford Ranger Raptor បាទ Ford Ranger Raptor រួមទាំងមុខងារផ្សេងៗទៀតផងបាទយើងដឹងហើយបច្ចុប្បន្ននេះគឺនៅក្នុងព្រះរាជាណាចក្រកម្ពុជាឃើញថា Ford គឺជាដៃគូប្រជែងមួយយ៉ាងខ្លាំងក្លាផងដែរ បាទប្រៀបធៀបទៅជាមួយនឹងរថយន្តតូយតារឺក៏រថយន្តផ្សេងៗបាទយើងឃើញថាអ្នកប្រើប្រាស់ប្រភេទរថយន្តភីកអាប់បាទច្រើនមែនតើបាទចំពោះ Ford Ranger ក្នុងនោះមាន Ford Voltrak Ford HRT បាទនិងFordច្រើនទៀតដែរឡែក Ford Raptor នេះផងដែរគឺជាមានការពេញនិយមខ្លាំងក្លាដែរបាទនៅក្នុងប្រជាជនអាណាចក្រកម្ពុជារូបភាពដែលខ្ញុំកំពុងបង្ហាញដល់អ្នកនេះគឺជាប្រភេទ Ford Raptor បាទហើយថ្ងៃនេះផងដែរគឺខ្ញុំនឹងចែករំលែកតម្លៃរថយន្តនេះតែម្ដងបាទគឺតម្លៃពិតប្រាកដដែលចេញជាផ្លូវការដោយ Ford រួមទាំងមុខងារផ្សេងៗបាទនៅក្នុងរថយន្ត Ford Ranger Raptor នេះផងដែរបាទថ្មីៗនេះគឺថា រថយន្ត Ford Ranger Raptor ដែលជារថយន្តប្រភេទ Pickup Off-road Performance ចំនួនទី 1 ដំបូងរបស់ Ford បាននាំចូលជាផ្លូវការមកកាន់ប្រទេសជាតិកម្ពុជាហើយដោយក្រុមហ៊ុន RMA Cambodia ដែលជាក្រុមហ៊ុននាំចូលនិងចែកចាយផ្លាច់មុខនៅរថយន្តFordគ្រប់ប្រភេទក្នុងទីផ្សារប្រទេសជាតិកម្ពុជា រថយន្តនេះត្រូវបានផលិតឡើងនិងបានធ្វើតេស្តយ៉ាងម៉ត់ចត់ដោយក្រុមវិស្វករ Ford Performance Chim ដើម្បីបង្កើតនូវរថយន្តមួយដែលអាចជំនះគ្រប់ឧបសគ្គកាន់តែពិសេសសម្រាប់អតិថិជនដែលចូលចិត្តបើកបរលើផ្លូវប្រភេទ Off-road ផងដែរ បាទលោក Jamal Hameedi ប្រធានវិស្វករ Ford Performance របស់ក្រុមហ៊ុន Ford បាន មានប្រសាសន៍ថាយើងពិតជាមានអារម្មណ៍រំភើបសប្បាយរីករាយក្រៃលែងនៅពេលដែលបានដាក់បង្ហាញរថយន្តនេះទៅកាន់សាធារណជនហើយអ្នកនឹងមានអារម្មណ៍ដូចជាវីរៈបុរសហីរ៉ូអញ្ចឹងនៅពេលដែលបានបើកបររថយន្តមួយនេះ Ranger Raptor ក៏ដូចគ្នាទៅនឹងFord F150ដែលវាបាន design ដោយផ្អែកទៅលើ DNA របស់ Ford Performance បាទផ្នែកខាងមុខដូចលោកអ្នកបានឃើញក្នុងរូបភាពនេះ មានរូបរាងស្រដៀងទៅនឹងរថយន្ត Ford F150 តែម្ដងដោយប៉ាណាខាងមុខមានបំពាក់ដែលអក្សរ Ford ធំៗមើលទៅមានលក្ខណៈកាចជាង Ford Ranger ធម្មតាកាងខាងមុខត្រូវបានរចនាថ្មីរឹងមាំធន់នឹងការប៉ះទង្គិចលំផុតសម្រាប់ការបើកបរលើផ្លូវលំបាកចំណែកឯផ្នែកខាងក្នុងបានបំពាក់ទៅដោយពូកស្បែកមានគុណភាពខ្ពស់ ធន់នឹងការប្រើប្រាស់ពេលបើកបរអុករត់ក៏ដូចជាប្រើប្រាស់ប្រចាំថ្ងៃផងដែរកៅអីមួយៗបានរចនាដោយដល់ទាំងសុវត្ថិភាពនិងផាសុកភាពដល់អ្នកបើកបរផងដែរបាទអញ្ចឹងនេះគឺជាប្រភេទកៅអី Ford Raptor ដែលឡ Ford Raptor នេះគឺជាប្រភេទកៅអីបានបាទដែលរចនាឡើងបាទដោយប្រើប្រាស់បាទរចនាឡើងគឺដោយស្បែកបាទស្បែកមានគុណភាពខ្ពស់ហងបាទហើយនឹងការប្រើប្រាស់នឹងគឺបើកបរផ្លូវរត់ បាទហើយគឺកៅអីមួយមួយនឹងគឺរចនាដល់ផ្ដល់ទាំងសុវត្ថិភាពនិងផាសុកភាពដល់អ្នកបើកបរគោយើងមានទុនភាពទុនស្រាលល្មើអញ្ចឹងណាបាទដូចខ្ញុំបានជម្រាបខាងដើមអញ្ចឹងបាទនេះតកតងទៅនឹងកៅអីរបស់ Ford Raptor នេះបាទ Ford Ranger Raptor ជាកម្ពូរថយន្ត Pick up ប្រភេទ Off road បំពាក់ដោយម៉ាស៊ីន BI Turbo បាទទំហំ 2.0L ចំនួនថ្មីកម្លាំងខ្លាំងនិងសន្សំចៃប្រេងប្រព័ន្ធជើងក្រោមត្រូវបានបំពាក់ជាមួយនឹងបូមបាទ FOX Racing Shock ដូចគ្នាទៅនឹងបូមដែលបានបំពាក់នៅលើរថយន្ត Ford F150 មានលក្ខណៈធន់រឹងមាំមិនរលាក់ខ្លាំងមិនថាអ្នកបើកបរលើផ្លូវរលាក់ក្នុងល្បឿនលឿនក៏ដោយដោយសារតែវាមានបំពាក់ទាំងផ្នែកខាងមុខនិងផ្នែកខាងក្រោយរបស់រថយន្តបាទអញ្ចឹងនេះគឺជាប្រភេទបូម Ford Racing Shock បាទអញ្ចឹងវាបំពាក់ដូចពួក Ford F150 ដែរគឺប្រើប្រាស់ប្រភេទបូមនេះ
hay bom ni kư jeung baek bor nung tu je sthanapheap phlau rolek du ko tbuen luen ba ko mun sau chi mien panha rolek te ba kư vi mien phiep kat banthoy rolek nung ban lo pra prasal ba cheng ni kư che praphet bom ba mun tae ponoh mun tha krom sthanapheap phlau lombak yang na nung te ko Ford Ranger Raptor mun runh ri nung dae ប្រព័ន្ធរបយន្តនេះបានបំពាក់ជាមួយនឹងប្រព័ន្ធអប់លេខថ្មី10លេខបាទអញ្ចឹងគឺ10 ស្ពីតនិងប្រព័ន្ធគ្រប់គ្រងការបើកបរគ្រប់ស្ថានភាពផ្លូវ Doll pass of a peep, Muncie brain, near stroke, nonka, back ball. Ba, Jungu, let can't be morning, goose hand peep, float on rag, had a no more mood, but dial a young pride, no more mood, and goop doll pass of a peep, Muncie brain, near stroke, nonka, back ball. I let can't be, go back ball by spore, get a sport mood. Jungs, no pay a young pride, brass sport mood, knee, ba, sport moody. Đó nếu dần tu kháng xa xóm xâm rạp nẹ đầy cho chất bạc lượng lươn và chẳng sport mô đi cứ pra tới cứ đừng bay đó là dần tu kháng và xa xóm và kiểm xét cứ nẹ đầy cho chất bạc lươn và chẳng cái sport mô đi cái pra chẳng ná và mỗi một nghe mỗi tiết cứ plow smau kru prl và cái hào tầng grass và gravel snow mood và chẳng chẳng phù hợp plow grass gravel snow mood đi cứ chui ai rộp chốn bà miền lùm nâng bà nâng mân rõ ál bê bạc bò lực lâu nghe nghe là đà nghe nâng rõ ál chẳng bà xanh chìa lúc nẹ tao nằm bòn đài plâu smau lực lâu kru lực lâu prân lắng bà chẳng lúc nẹ pra bà cạch tao pra mộng nghe nâng tao ná class gravel hay nâng slow bù nâng tớ cứ cạch nâng tớ cứ ca phía nằm bấy cầm ai rõ ál hai bạc bò nâng cứ miền lùm nâng bà miền lùm nâng bà ai mối tiết cứ plau đầy phụ đầy sạch bà mặt kẻ tầm mắt sen mụt chấn bà thân là dương bạc bò nâng plau mặt sen mụt ní bà này là plau phụ plau sạch nhắn cứ bị chui xâm rùa cả bạc bò chiều viên cả phóng con bê bạc bò lực phụ được sạch nhắn bà chấn bị miền một nghìn nâng ná chấn một lúc nhẹ cài tờ nâng cứ bà hoạt trăm bạch bà ròm thì ná chấn cho phụ ở phò ní cứ bị miền một nghìn cho làm chừng ná bà ok mỗi tiết cứ tẹo tôn tàu nâng plâu rock mood bà khá là plâu thmó xâm rú cá bác ở miền phía rồi luôn bà mình rồi lẹ kháng bê bác bó lửa cửa rồi thmó mà chẳng cứ miền một nghìn mỗi tiết cứ plâu thmó khá là rock mood bà cứ chứ sẽ thay là phía plâu rock mood nâng bà plâu rock mood cứ plâu chẳng nè chẳng nghe hào chmô ta plâu thmó mà rock mood bà chẳng nào bê là plâu chẳng dương sẽ lạch dọa một nghìn rock mood từ bà mỗi tiết cứ chúa thả ba trà mút và lâu bà trà mút mạnh bình nhé bà chẳng đi cứ chia bập hết lâu bà trà mút bà đã chui tốt lầm nâng rộp dốn về bạc bó không là bường lướt nâu lưu lâu ở rốt hỏi nẹ co mình chạm bạch bà róm đai nâu về bạc bó lâu đài miền tật lịch Ford Ranger Raptor ní ai cho tật bàn đo tơ phẩm bay rồi 20mm nọc bà chẳng được nhận lúc nãy bạn khởi trong group này sắp hai bà chân Ford này cứ miền lạc tập hiếp bà bác nông cái hào tập lâu bà chả mút bà hãy ai cho tất bà ai cho tất là hốt đó bạn cũng rấu cũng bay rồi 20mm nó bà chân khoảng mình thòm ra đây bà lạc nạo sẽ bảo bìa bà ai lớp bình thường tiết nông nó còn miền chua một chỉ môi nơi bảo bọn capita đại miền ca cầm nót bay chùm rửa nhạc cư rư thì môi cứ bà thu ê kia đã thu viên trái xâm rạp bạc bò lực lâu đã miền ổng sạc tích tuổi và mỗi tiết cứ 4x cứ 4 viên trái xâm rạp bạc bò lực bươn lươn lực lâu ọc rốt nâng mỗi tiết cứ 4L kia đã low range 4 viên trái đo cầm làng khăn nâng chùi túc lùm nâng bị bạc bò nâng lực lâu đã lùm bạc khăn nâng miền ổng sạc tràn và chân miền bay dùm rư ở lúc nghe tì mỗi cứ 2x tì pi cứ 4x nâng tì 4 cứ 4L bà chẳng bày dùm rơ bà cao kỳ ní có Ford Ranger Raptor ní có miền bằng bẹt bằng thang nữa và chạy và chia xe tiết đối chia
ប្រព័ន្ធបញ្ជារថយន្តដោយពុំចាំបាច់ប្រើសោគេហៅថា smart key បច្ចេកវិទ្យាបាទ SYNC3 និងអេក្រង់ touch screen ដូចគឺខ្ញុំបង្ហាញប្រាប់លោកអ្នកនេះគឺ 8 inch បាទសម្រាប់ស្ដាប់បទសុខតន្ត្រីនិងការកំសាន្តនានាកាមេរ៉ាក្រោយចំនួនចំនួនពេលចូលចត ប្រព័ន្ធទប់លំនឹងពេលបើកបរលើផ្លូវកោងនិងរអិលប្រព័ន្ធទប់លំនឹងពេលឡើងចំណោតបាទនិងប្រព័ន្ធទប់លំនឹងរថយន្តមិនឲ្យពេលដឹកអីវ៉ាន់ធ្ងន់ៗបាទទប់លំនឹងរថយន្តបាទមិនឲ្យរេបាទមិនឲ្យរេពេលដឹកអីវ៉ាន់ធ្ងន់ៗផងដែរអញ្ចឹងអ្វីដែលគេបន្ថែមគឺច្រើនមែនទែនអញ្ចឹងអស់ចាមែនទែនបាទចំពោះរថយន្ត Ford Ranger Raptor នេះគឺមានអូបសិនច្រើនតែម្ដងគឺតម្រូវទៅលើអ្នកដែលចូលចិត្តប្រើ ប្រភេទ Ford នេះបាទអញ្ចឹងលោកអ្នកបាទជ្រើសរើសយកប្រភេទ Ford បាទ Ranger Raptor នេះទៅគឺมันភកបំណងទេបាទអូខេហើយតកតងទៅនឹងតម្លៃគឺខ្ញុំនឹងជម្រាបជូនបន្តិចទៀតនេះបាទអញ្ចឹងកាន់តែពិសេសគឺថាទៅទៀតនោះគឺឥឡូវនេះលោកអ្នកនឹងទិញភ្លាមនឹងទទួលបានរថយន្តនេះភ្លាមបាទជាមួយនឹងតម្លៃពិសេស ហើយម្យ៉ាងទៀតរាល់ការទិញរថយន្តបាទ Ford លោកអ្នកទទួលបានអត្ថប្រយោជន៍ផ្សេងៗហើយជាច្រើនទៀតសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងតាមលេខទូរស័ព្ទគឺ02 336 និង 9970បាទអញ្ចឹងបើសិនជាលោកអ្នកចង់ដឹងច្បាស់នៅព័ត៌មានបន្ថែមលោកអ្នកអាចខលសាកសួរព័ត៌មានតាមលេខទូរស័ព្ទដែលខ្ញុំបានប្រកាសគឺមានលេខ02 336 និង 9970ឬក៏លោកអ្នកអាចទៅដល់កន្លែងទីតាំងក្រុមហ៊ុន Ford ទัวឬក៏សូរូមរបស់Ford ផ្ទាល់ដើម្បីទៅបាទពិនិត្យមើលរថយន្តដោយផ្ទាល់បាទសាកល្បងឡើងជិះរថយន្តដោយផ្ទាល់បាទទស្សនាដោយផ្ទាល់ហើយជាពិសេសអ្វីដែលយើងត្រូវតែធ្វើវានោះគឺមុនធ្វើការសម្រេចចិត្តទិញរថយន្ត តាមបណ្ដាក្រុមហ៊ុនមួយមួយគឺគេមានរថយន្តសម្រាប់ឲ្យយើងធ្វើការតេស្តដ្រាយហើយវាពិសេសណាស់ឬក៏មានសារៈសំខាន់ណាស់ដែលលោកអ្នកគួរតែទៅតេស្តដ្រាយវាដើម្បីឲ្យលោកអ្នកដឹងអំពីកម្រិតគុណភាពនៃរថយន្តបាទដឹងអំពីផាសុកភាពនៃរថយន្តហើយនឹងដឹងអំពីមុខងារផ្សេងៗនៅក្នុងរថយន្តនឹងអ្នកដែលឲ្យលោកអ្នកងាយស្រួល បាទក្នុងការធ្វើការកំភែប្រៀបធៀបទៅរថយន្តផ្សេងបាទនេះគឺជាការឲ្យខមមិនពីខ្ញុំទៅវិញទេហើយមានបងប្អូនខ្លះគាត់ខមមិនច្រើនមកខ្ញុំប៉ុន្តែខ្ញុំអត់ទាន់បានឆ្លើយតខមមិនទេតទៅនឹងខមមិននឹងបាទហើយក៏សូមអាចភ័យទុះបាទពីសំណាក់ប្រិយមិត្តផងដែរអូខេអញ្ចឹងតកតងទៅនឹងរថយន្ត Ford Ranger Raptor តែទើបតែមកដល់ថ្មីនៅក្នុងពលរាជាណាចក្រកម្ពុជានេះគឺខ្ញុំសូមជម្រាបតម្លៃគឺតម្លៃ 75,000 ដុល្លារ បាទជិះឆ្នេះលោកអ្នកអាចសាកសាប់ទៅដាក់ដំណងសាកសួរព័ត៌មានបានបាទហើយឬក៏លោកអ្នកអាចទៅដល់ផ្ទាល់តែម្ដងដូចខ្ញុំបានជម្រាបមុននឹងបន្តិចបាទអញ្ចឹងគណៈពេលនេះគឺខ្ញុំអរគុណច្រើនបាទចំពោះអ្នកទាំងអស់គ្នាដែលបានតាមដានស្ដាប់រីទេសនាវីដេអូនេះតាមវិដាមរត់ចប់ខ្ញុំបាទក៏សូមភ័យទោសផងដែរបើសិនជាមានការខុសឆ្គងបាទក្នុងការថតរៀបរាប់របស់ខ្ញុំសូមមេត្តាខន្តីនិងភ័យទោសហើយសូមធ្វើការខមមិនខាងក្រោម វីដេអូដើម្បីធ្វើការកែលម្អផងដែរខ្ញុំបាទនឹងរីករាយបាទទទួលបាទការខមមិនរបស់លោកអ្នកជានិច្ចបាទជាក្នុងឱកាសនេះផងដែរក៏ក្នុងឱកាសបុណ្យបាទឯករាជ្យជាតិ 9 វិច្ឆិកា 1953បាទហាបីបាទដើម្បីខែតាទី2បាទខ្មែរយើងទទួលបាន ឯករាជ្យហើយក្នុងឱកាសបុណ្យអំទូកនេះផងដែរក៏ខ្ញុំប្រសិទ្ធពរជ័យបាទអរលោកស្រីនាងកញ្ញាប្រិយមិត្តទូទាំងអ្នកជននិងហ្វេនអស់បាទជួបប្រទះតែក្តីសុខហើយមានសុខភាពល្អរីករាយក្នុងការធ្វើដំណើរកំសាន្តបាទរបស់លោកអ្នកហើយមានសុខសុវត្ថិភាពទាំងអស់គ្នាសូមកុំភ្លេចបើកបរដោយមានការយោគយល់អធិស្ឋានគ្នាទៅវិញទៅមកបាទបើសិនជាអ្នកជិះរថយន្តកុំភ្លេចពាក់ខ្សែក្រវ៉ាត់ឲ្យបានត្រឹមត្រូវហើយបើអ្នកបើកបរម៉ូតូកុំ
កញ្ញាប្រិយមិត្តជនជាតិអស់ត្រឹមនេះហើយជួបគ្នានៅវីដេអូក្រោយក្រោយទៀតបន្តបន្តទៀតនៅក្នុង channel របស់ខ្ញុំបាទក្រៅពីនេះខ្ញុំបាទសូមជម្រាបលាសូមអរគុណ
Sorry, it's DJ. DJ.